ពលរដ្ឋត្អូញត្អែថាពិធីបុណ្យភ្ជុំបិណ្ឌកន្លងផុតទៅហើយតែសម្បត្តិរជននៅតែថ្លៃដដែលបើទោះបីជាពិធីបុណ្យភ្ជុំបិណ្ឌបានកន្លងផុតទៅរយៈពេល 2-3 ថ្ងៃទៅហើយប៉ុន្តែគេសង្កេតឃើញថាតម្លៃរជនក្រុងដឹកជញ្ជូនអ្នកដំណើរពីបណ្ដាខេត្តនានាមកកាន់ទីនេះភ្នំពេញនៅតែមានតម្លៃថ្លៃដដែលបញ្ហានេះបានធ្វើឲ្យមានការត្អូញត្អែរយ៉ាងខ្លាំងពីសំណាក់ប្រជាពលរដ្ឋក៏ដូចជាកម្មករកម្មការិនីដែលមានប្រាក់ចំណូលទាបហើយត្រូវត្រឡប់មកកាន់ទីនេះភ្នំពេញដើម្បីប្រកបការងារវិញនោះកម្មការិនីម្នាក់ដែលកំពុងអង្គុយចាំឡើងរថយន្តក្រុងនៅចំណោទរថយន្តក្រុមហ៊ុនសូរិយាដឹកជញ្ជូនអ្នកដំណើរខេត្តបរសេនុបាននិយាយថាគាត់បានចំណាយសោះហុយយ៉ាងច្រើនពេលធ្វើដំណើរមកលេងស្រុកម្ដងខណៈមានពិធីបុណ្យដែលក្រុមហ៊ុននៅរថយន្តក្រុងតែងតែដំឡើងថ្លៃសម្បត្តិហួសហេតុនោះតែរហូតមកដល់ថ្ងៃនេះគឺវាផុតឱកាសនៃពិធីបុណ្យភ្ជុំបិណ្ឌ 2-3 ថ្ងៃទៅហើយតែថ្លៃសម្បត្តិរថយន្តនៅតែថ្លៃដដែលកម្មការិនីនោះបានបញ្ជាក់ថានៅថ្ងៃធម្មតាក្រុមហ៊ុនរថយន្តក្រុងលក់សម្បត្តិក្នុងការធ្វើដំណើរពីខេត្តបរសេនុទៅកាន់ទីក្រុងភ្នំពេញគឺត្រឹមតែ 20,000 រៀលប៉ុណ្ណោះតែនៅពេលមានបុណ្យទានម្ដងតម្លៃសម្បត្តិវាហក់ឡើងរហូតដល់ 30,000 ទៅដល់ 35,000 រៀលឯណោះចំពោះករណីនេះ ANN មិនអាចសុំការតំណាក់តំណងបំភ្លឺពីតំណាងរជនក្រុងដឹកអ្នកដំណើរសូរិយាក៏ដូចជាក្រុមហ៊ុននានាបានទេដោយទូរស័ព្ទចូលហើយតែពុំមានអ្នកទទួលដោយឡែកលោកអ៊ីសុកលេងអភិបាលក្រុងបរសេនុបានថ្លែងថាលោកតើបុកថ្មីលោកមិនទាន់បានដឹងថាក្រុមហ៊ុនរជនក្រុងមានប៉ុន្មាននៅកន្លែងណាខ្លះទេហើយលោកក៏មិនដឹងពីការដំឡើងថ្លៃសម្បត្តិរបស់ក្រុមហ៊ុនរជនក្រុងទាំងនោះដែរតែយ៉ាងណាក៏ដោយពាក់ព័ន្ធទៅនឹងបញ្ហាដំឡើងថ្លៃឬក៏ការឡើងថ្លៃសម្បត្តិនេះគឺខាងខេត្តទេគឺជាអ្នកមានចំណាត់ការ